ជួយប្រឹក្សាសិក្សាដើម្បីឲ្យរួមមានជីវិតឡើងវិញ
ថ្ងៃនេះជាថ្ងៃសេរីសុខស្ដីចេញគុំមានឡើយមែនមិនមែនបណ្ណេជីវន្តអត់បណ្ណេជីវកតចប់ហើយ